ក៏សូមចម្រើនពរជម្រាបដល់ឯកឧត្តមលោកជំទាវអស់លោកលោកប្រុសលោកស្រីពុទ្ធបរិស័ទញោមញាតចិត្តឆ្ងាយទាំងអស់ក្នុងតែញោមតែងតែឧបត្ថម្ភឧបត្ថម្ភកិច្ចការងារការកសាងទីទឹកដីវត្តសម្រាមកដាលក្រោយខ្នងអាត្មានេះគឺព្រះវិហារគឹងការកសាងព្រះវិហារនេះគឺនៅឆ្នាំ2008បាទ2008និង2008ការកសាងចាប់ផ្ដើមកសាងនៅឆ្នាំ2008ដល់ពេលហើយ2012ឆ្នាំថ្មីនេះអញ្ចឹងការកសាងនឹងនៅខែ3ប្រហើយកសាងប្រហើយនឹងគឺក្នុងខែ3 2002និង2012បើ2012ការកសាង2008ចាប់ដើមអញ្ចឹង2012ហ្នឹងគឺកសាងហើយព្រះវិហារហ្នឹងហើយចំណាយថវិកាអស់525,520ដុល្លារសហរដ្ឋអាមេរិកក៏ការកសាងហ្នឹងគឺអស់50,000ជាងអញ្ចឹងការកសាងនេះតែងតែឧបត្ថម្ភឧបត្ថម្ភពីពុទ្ធបរិស័ទបណ្ដាប្រទេសមានប្រទេសអាមេរិកកាំងសហរដ្ឋអាមេរិកនិងប្រទេសបារាំងកាណាដាអូស្ត្រាលីនិងប្រទេសផ្សេងផ្សេងទៀតដែលរួមចំណែកជាមួយឯកឧត្តមលោកជំទាវអស់លោកពុទ្ធបរិស័ទប្រសង់នៅក្នុងវត្តកិច្ចការងារការកសាងនេះអញ្ចឹងសូមថ្លែងអំណរអរគុណឯកឧត្តមលោកជំទាវអស់លោកលោកប្រុសលោកស្រីពុទ្ធបរិស័ទញោមញាតិទាំងអស់ដែលលោកមានឆន្ទៈសទ្ធាជ្រះថ្លាដែលបានបំពេញកសលផលបុណ្យនៅទីទឹកដីវត្តសម្រាមកដាបានកសាងនៅព្រះវិហារថ្មីនៅឆ្នាំ2008និងកិច្ចការងារការកសាងហើយនឹង2012បានបញ្ចុះសីមាហើយជាស្ថាពររយៈពេល4ឆ្នាំនេះក៏សូមទេវតាបារមីវត្ថុស័ក្តិសិទ្ធិថែរក្សាក្នុងលោកក៏សូមជួយអភិបាលថែរក្សាឯកឧត្តមលោកជំទាវញោមញាតប្រុសស្រីទាំងក្នុងប្រទេសក្រៅប្រទេសសូមឲ្យលោកបានសម្រេចមគ្គផលកសលផលបុណ្យបញ្ជនវែងជានាមមានបានសូមអនុមោទនា